បាទសុផាណារីសូមអរកាយគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកដែលជឿចាប់និងគាំទ្រនៅលទ្ធិប្រជាធិបតេយ្យនិងយុត្តិធម៌និងសេរីភាពនៅក្នុងប្រទេសកម្ពុជាជាពិសេសបងប្អូននៅនេះសមុទ្រដែលតែងតែឈឺចាប់ឈឺឆ្អាលជាមួយនឹងមាតុភូមិរបស់ខ្លួនប្រទេសរបស់ខ្លួនប្រជាពលរដ្ឋខ្មែរឈាមខ្មែររបស់ខ្លួនថ្ងៃនេះនីតិសិល្បៈសង្គ្រោះជាតិបានវិលត្រឡប់មកជួបលោកអ្នកម្ដងទៀតហើយដោយថ្ងៃនេះគឺយើងមានតារាចម្រៀងវ័យក្មេងដែលជាយុវតីសង្គ្រោះជាតិហើយក៏ជាតារាចម្រៀងរួមអាជីពជាមួយនឹងខ្ញុំដែរគឺប្អូនស្រីបាទសូមបន្តបញ្ជាឈ្មោះទេចាំជួបជាមួយកបតតាមដល់បាទសូមជឿបាទសូមជម្រាបសួរបាទជម្រាបសួរសុខសប្បាយទេបងបាទសុខសប្បាយទេហាមើលទៅរៀបជាឆ្វែជាងមុនទៀតតែបែកបែកនេះរយៈពេលមក2ខែហ៎ 2ខែ អូមានមានវិធីអីជួយសម្របប្រាប់បង បងឌឺច្រើនណាស់ អាមកទៅមើលនេះឥឡូវនេះតែមកវាមានសាច់មានឈាមដោយសារតែការផ្គត់ផ្គង់របស់បងប្អូននៅសហរដ្ឋអាមេរិកគឺគាត់គ្រប់គ្រងគាត់ស្រឡាញ់ចិត្តតែហៅទៅញ៉ាំហៅទៅជប់លៀងហើយរហូតឥឡូវនេះឃើញបងឯង កុំអីត្រូវថតដែរថ្ងៃបងត្រឡប់មកវិញយើងហៅញ៉ាំអីជុំគ្នាតែដល់ពេលទៅអឺឡើងតែរវល់នៅខែទៅក៏អត់បានដល់អត់បានថតទេដូច តែចង់តែក្រោយអរគុណណាស់នីតិរបស់យើងគឺជានីតិសិល្បៈសង្គ្រោះជាតិដល់ថ្ងៃនេះយើងតម្រូវបងអូនបង្ហាញនៅបទចម្រៀងមួយបទដែលច្រៀងបន្តរបស់អូនយើងចង់ដឹងថាមុននឹងបងអូនច្រៀងបទចម្រៀងជាតិដែលឆ្លុះបញ្ចាំងពីសង្គមតើបងអូនមានកំណត់អ្វីបានជាជំរុញឲ្យចិត្តបងអូនច្រៀងបទចម្រៀងជាតិនេះ ចាអឺជាដំបូងបងអូនមានការឈឺចាប់ដោយសារតែបងអូនមានគ្រោះថ្នាក់ចរាចរណ៍ជាមួយនឹងជនជាតិយួន បាទ ចាហើយពេលនោះបងអូនបានទៅប្តឹងសមត្ថកិច្ចតែគាត់អត់ដោះស្រាយបងអូនហើយឲ្យបងអូនសម្រួលអីធ្វើអ្វីនឹងខ្លួនឯងទាំងអស់ហើយបែរជាចាប់ប្រកាន់បងអូនថាបងអូនតែអ្វីដែលជាការពិតអ្វីដែលបញ្ជាក់ពីពេលមកគឺបងអូនគឺបងអូនជំនួសបាទហើយបងអូនឡប់គឺអត់បានញ៉ាំស្រួយតែហើយព្រឹកបងអូនអត់បានញ៉ាំបងអូនមានពេលណាបងអញ្ចឹងគឺទៅតាមម៉ោង4ទៅម៉ោង10ម៉ោង11បងអូនត្រឡប់មកវិញហើយបងអូនទៅលេងភ្លេងសម័យម្ដងទៀតចៃដន្យមានជួបគ្រោះថ្នាក់ចរាចរណ៍ហើយត្រូវបុកត្រូវពោះខ្លាំងហើយពេលនោះបងអូនបានទៅប្តឹងអីហើយគេទៅប្តឹងសមត្ថកិច្ចគាត់អត់មានដោះស្រាយបងអូនទៅទាំងបាក់ដៃហើយឆ្វេងបងចាស្ពីទាំងដៃបាក់ថា សមត្ថកិច្ចគេអត់ដោះស្រាយឲ្យទេ ចាគាត់ថាអឺសម្រួលទៅរឿងនឹងសម្រួលទៅខ្ញុំថាសម្រួលខ្ញុំសុំជួបខាងភាគីម្ខាងទៀតគាត់ថាហៅគេគេអត់មកហើយខ្ញុំក៏និយាយថាអញ្ចឹងពូជាសមត្ថកិច្ចពូមានសមត្ថភាពហៅគេមកណាខ្ញុំក៏និយាយមួយគាត់អញ្ចឹងហើយខ្ញុំក៏ឲ្យទៅចាប់ពីពេលនោះមកខ្ញុំខ្ញុំចាំទុកទីមួយខ្ញុំចាំទុកពីការរំលោភពៀនរបស់គេទី2ខ្ញុំស្រាវជ្រាវប្រវត្តិសាស្ត្រមិនថាខ្ញុំអ្នកចេះដឹងអីណាស់ណាប៉ុន្តែគ្រាន់តែថាខ្ញុំបានមើលតាមរយៈសភៅប្រវត្តិសាស្ត្រខ្មែរយើងថាទឹកដីណាជារបស់ខ្មែរទឹកដីណាជារបស់ខ្មែរយើងហើយមានការបាត់បង់នៅក្នុងចំនួនណាចំនួនណា ដោយដោយសារតែមានការជឿចាប់របស់ផ្ទាល់ខ្លួនផងដល់អយុត្តិធម៌នៅពេលដែលយើងមានគ្រោះថ្នាក់ហើយយើងទៅប្រើសមត្ថកិច្ចហើយសមត្ថកិច្ចមានសមត្ថភាពដោះស្រាយឲ្យយើងហើយអឺក៏មិនបានដោះស្រាយឲ្យយើងទទួលបណ្ដឹងរបស់យើងហើយបងអូនរស់នៅក្នុងសង្គមហើយបែរជាជួបនៅរឿងអយុត្តិធម៌ជាច្រើនដែលបងអូនបានឃើញហើយនឹងប្រឡូកជាមួយในរឿងសង្គមកន្លងមកអឺយើងកាត់ដោយសារត្រង់នេះយើងនិយាយពីសិល្បៈបងអូនតាមអូនរហូតដល់ពេលនេះច្រៀងនៅបទជាតិបានបាន បើនិយាយទៅអត់បានថតជាច្រើនបទទេបានតែពីរបទបទជាមួយបងប្រុសបទហើយនិងបទតខ្លួនបទប៉ុន្តែនៅបើសិនជានៅទីលានវិញច្រើន ច្រើនប៉ុន្តែយើងចេញ CD ចេញជា CD នេះបានពីរបទហើយ ចាបានពីរបទ ចេញបទទី1បទអីដែរ បទទី1កូនខ្មែរក្រោកឡើងត្រីតស៊ូ អូបទនេះយើងចង់ដឹងពីអត្ថន័យយើងច្រៀងយ៉ាងម៉េចដែរ អឺយើងចង់និយាយពីទាំងអស់បងមិនថាមិនប្រកាន់វណ្ណៈមិនប្រកាន់ឋានៈចាមិនថាបងបងពលិទាហានគឺយើងត្រូវដូចថាត្រូវចេះមានខួរក្បាលគិតគិតពិចារណាថាយើងជាកូនខ្មែរមួយរូបយើងត្រូវហ៊ានលះបង់អ្វីខ្លះដើម្បីជាតិយើងកុំឲ្យថាសងំសក់តែខ្លួនឯងចង់ឲ្យមានសតិដាស់សតិយុវជនទាំងអស់ក៏ដូចជាបងបងទាំងអស់ឲ្យគាត់ក្រោកឈរឡើងឲ្យគាត់ជួយសង្គ្រោះជាតិយើងឲ្យបានជោគជ័យបង ចុះបើសិនជាចម្រៀងនេះយើងច្រៀងទៅហើយប៉ះពាល់ដល់សង្គមខ្លាំងពេកប៉ះពាល់ដល់អ្នកអ្នកមានអំណាចអ្នកអ្នកគេហៅថាអ្នកធំអ្នកធំណាដែលប៉ះពាល់គេច្រើនពេកកូនគេអញ្ចឹងទៅតើបងអូនមានអារម្មណ៍ខ្លាចទេ អឺពីដំបូងបងអូនគិតថាភ័យខ្លាចទេតាំងពីបងអូនអត់តន់ចូលប្រឡូកក្នុងគណៈបក្សជាតិបងអូនភ័យខ្លាចចេះគិតថាគេគម្រាមចេះមួយជាមួយរហូតដល់ថាគេគម្រាមដល់ផ្ទះទេបងហ្នឹងហើយគេគម្រាមទៅដល់ផ្ទះគេថាខ្ញុំនឹងចេញមុខចេញមាត់ខ្លាំងម៉េចអត់ខ្លាចគ្រាប់បៀមជាប់ខួរទេចាខ្ញុំថាជីវិតមនុស្សទេវតាកំណត់មក ស្លាប់ពេលណាពេលហ្នឹងខ្ញុំអត់ខ្វល់ តែបងនៅបន្តទៀត ខ្ញុំនៅតែបន្តហើយខ្ញុំចូលកាន់តែខ្លាំងគឺខ្ញុំចូល សុខតម្ល សុខហ្មង អរគុណសម្រាប់ការតស៊ូក៏ដូចជាការព្យាយាមរបស់បងអូនហើយយើងបានឃើញថាតែក្នុងសង្គមរបស់យើងវាសបញ្ជាក់ឃើញច្បាស់កន្លែងដែលបងប្អូនបានដឹងបានបានស្ដាប់ហើយបានទស្សនានៅតាមប្រព័ន្ធអ៊ីនធឺណិតផ្សេងៗហើយយើងឃើញពីរឿងអយុត្តិធម៌បំបត្តិសិទ្ធិបងប្អូនជាពលរដ្ឋធ្វើបាបបងប្អូនយកដីយកផ្ទះរបស់គាត់ដុតផ្ទះរបស់គាត់ហើយដល់ហើយថ្ងៃនេះបងស្រីវិបត្តិជំនាញមួយបទដើម្បីផ្ញើជូនអារម្មណ៍បងប្អូនដែលមានសមត្ថភាពជាបងប្អូនបានទូទាំងពិភពលោកហើយជាពិសេសនោះគឺយុវជនយុវតីកូនខ្មែរដែលស្នេហាជាតិទាំងអស់ស្ដាប់នៅក្នុងថ្ងៃចុងសប្តាហ៍ដើម្បីបង្ហាញពីផលលំបាករបស់បងប្អូនខ្មែរនៅទីនេះតតែម្ដងអរគុណតាបងនេះបងចង់ផ្ញើទៅបងប្អូនណានេះ ចាជាដំបូងនេះខ្ញុំសូមផ្ញើជូនបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងតែតាមដានស្ដាប់ក៏ដូចជាការផ្សាយតរបស់ កម្មវិធី ការពិសេស បាទនារីការពិសេសនីតិសិល្បៈសង្គមជាតិ ចាចាសូមផ្ញើជូនបងប្អូនទាំងអស់ចាជាពិសេសបងប្អូននៅឯសមុទ្របងប្អូនខ្មែរដែលតែងតែគាំទ្រគណៈបក្សសង្គ្រោះជាតិក៏ដូចជាជួយជ្រោមជ្រែងយុវជនយុវតីទាំងអស់ហើយជាពិសេសជួយលើកទឹកចិត្តទៅដល់អ្នកសិល្បៈដែលត្រូវបាត់បង់អាជីពនិងត្រូវការគម្រោងការគម្រាមកំហែងជាច្រើនរបស់បងប្អូនអ្នកមានអំណាចមួយចំនួនចាចាសូមផ្ញើជូនបងប្អូនទាំងអស់ទុកជាការស្ដាប់កម្សាន្តចា បាទអរគុណខ្ញុំបាទសូមផ្ញើបទចម្រៀងនេះជូនបងប្អូនទូទាំងពិភពលោកដែលជាបងប្អូនខ្មែរឈាមខ្មែរបេះដូងខ្មែរដែលរួមឈាមជាមួយគ្នាដែលយើងគិតពីមាតុភូមិរបស់យើងផ្ទាល់តែម្ដងស្ដាប់កម្សាន្តនៅថ្ងៃចុងសប្តាហ៍សូមជម្រាប អូកូនខ្មែរក្រោកឡើងត្រូវ